្រីមិត្តជាទេមេត្រីសាហាវណាស់មិនដឹងមនុស្សឬក៏សត្វទេបានធ្វើបែបនេះដាក់ប្រពន្ធខ្លួនឯងបានកាលពីថ្ងៃទី24ខែកុម្ភៈឆ្នាំ2023បុរសអនិកជនខ្មែរម្នាក់បានធ្វើដំណើរពីប្រទេសបារាំងមកសម្លាប់ប្រពន្ធខ្លួននៅស្រុកខ្មែរដោយសារតែភ្លើងប្រច័ណ្ឌត្រូវកូនស្រីតូចរត់ចេញពីក្នុងផ្ទះស្រែកឲ្យអ្នកជិតខាងនៅក្នុងបរិយាកាសផ្ទះលេខ A11 ភូមិចាក់ជ្រុងសង្កាត់សំរោងក្រមខណ្ឌពោធិ៍សែនជ័យបន្ទាប់ពីជនដៃដល់បានកិច្ចខ្លួនបានជនរងគ្រោះមានឈ្មោះកៅស្រីមុំអាយុ32ឆ្នាំមុខរបរជាជាងសាឡនស្នាក់នៅកន្លែងកើតហេតុខាងលើចំណែកជនដៃដល់ដែលជាប្តីមានឈ្មោះមូលណេតអាយុ63ឆ្នាំជាអនិកជនខ្មែររស់នៅប្រទេសបារាំងនឹងមានកូនស្រីអាយុ5ឆ្នាំជាចំណងដៃសម្ដីក្មេងស្រីជាកូនជនរងគ្រោះបានឲ្យដឹងថាឪពុករបស់ខ្លួនរស់នៅឯប្រទេសបារាំងហើយក៏មិនដឹងថាមកស្រុកខ្មែរតាំងពីពេលណាដែរស្រាប់តែថ្ងៃកើតហេតុវេលាម៉ោង 7:30 នាទីព្រឹកក៏ជិះម៉ូតូមកដល់ផ្ទះហើយបានចាក់សោខាងក្នុងឆ្លុះប្រកែកជាមួយនឹងម្ដាយខ្លួននឹងវាយរួចក៏យកខ្សែភ្លើងឆក់រហូតលែងដឹងខ្លួនហើយបានច្រកដាក់ចូលក្នុងវ៉ាលីតែម្ដងមិនត្រឹមតែប៉ុណ្ណោះឪពុកក៏វាយធ្វើបាបខ្លួនមិនឲ្យស្រែកប្រាប់នរណានោះទេដោយឃើញដូចនេះក្មេងស្រីក៏បានលួចរត់ចេញមកក្រៅឲ្យអ្នកជិតខាងបានជួយដែរតែមិនមានអ្នកជួយទើបខលហៅម៉ាក់អ៊ុំឲ្យមកជួយតែម្ដងប្រភពព័ត៌មានពីបងស្រីជនរងគ្រោះបានឲ្យដឹងថាក្រោយពីក្មួយស្រីរបស់គាត់ដែលត្រូវជាកូនស្រីជនរងគ្រោះបានខលប្រាប់ថាម៉ាក់អ៊ុំជួយម៉ាក់ផងប៉ាវាយម៉ាក់បែកឈាមពេញខ្លួនពេលនោះគាត់ក៏មកមើលក៏ឃើញប្តីកំពុងច្រកប្រពន្ធដាក់នៅក្នុងវ៉ាលីបាត់ទៅហើយទើបស្រែកហៅអ្នកជិតខាងឲ្យមកជួយនិងរាយការណ៍ទៅសមត្ថកិច្ចចុះអន្តរាគមន៍តែភ្លាមនោះជនដៃដល់បានជិះម៉ូតូគេចខ្លួនបាត់ទៅហើយសមត្ថកិច្ចកំពុងធ្វើកុសលវិច័យលើសាកសពនិងកំពុងស្រាវជ្រាវតាមចាប់ជនដៃដល់មកដាក់ទោសចាគាត់ពិតជាសាហាវមែនទែនអាយុច្រើនហើយបែជានៅប្រច័នភរិយាដោយមិនអោយដឹងរឿងច្បាស់លាស់សិនបែជាសម្លាប់ប្រពន្ធខ្លួនឯងតែម្ដងដែលទុកឲ្យកូនស្រីរស់នៅកណ្ដោយកណ្ដែងម្នាក់ឯងដោយមិនបានគិតវែងឆ្ងាយនោះទេចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតេកតងនឹងពរមេនីដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា